សម្ដេចប៉ោលហ្វ្រង់ស៊ីស្កូបានបង្ហាញនូវអារម្មណ៍រីករាយនិងបានគោរពអញ្ជើញគ្រីស្ទបរិស័ទគ្រប់រូបអធិដ្ឋានសម្រាប់ដំណើរទស្សនកិច្ចរបស់ទ្រង់នៅប្រទេសម៉ុងកូឡីនៅពេលដែលឃ្លេខាងមុខនេះសម្ដេចប៉ោលបានបន្ទូលថាថ្ងៃទី31ខែសីហាដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ2023ខាងមុខនេះទ្រង់នឹងយាងទៅបំពេញទស្សនកិច្ចនៅអាស៊ីជាថ្មីពោលគឺនៅប្រទេសម៉ុងកូឡីហើយប្រធានបទនៃដំណើរទស្សនកិច្ចនោះគឺផ្ដោតនៅលើការកសាងសេចក្តីសង្ឃឹមដើម្បីលើកកម្ពស់ទំនាក់ទំនងខាងជំនឿនិងទំនាក់ទំនងនៅក្នុងនាមជារដ្ឋ2សម្ដេចប៉ាវិបន្ទូលទៀតថានេះគឺជាដំណើរទស្សនកិច្ចដើម្បីកសាងទំនាក់ទំនងរវាងសន្តអាសនៈនិងម៉ុងកូលីឲ្យរស់រវើកក្នុងសេចក្តីជំនឿនិងអស្ចារ្យក្នុងសេចក្តីសប្បុរសសម្ដេចប៉ាវក៏បានរំលឹកឡើងនូវគុណតម្លៃនៃប្រពៃណីដ៏សម្បូរបែបរបស់ប្រទេសម៉ុងកូលីហើយបានពិពណ៌នាថានេះគឺជាដំណើរទស្សនកិច្ចដ៏កិត្តិយសនៅក្នុងបរិបទនៃព្រឹត្តិការណ៍អន្តរសាសនាមួយ